game again. កុំមើលចិត្តភ្នែកពេកយ៉ាខូចភ្នែកមើលមកផ្លែនឹងបានហើយឈប់មើលសិនណាចូលថ្មសិនទៅលេងហ្គេមលប់តែញ៉ាំលេងហ្គេមហ្នឹងក្នុងថ្ងៃមួយថ្ងៃលេងហ្គេមលប់ឡើងលេងហ្គេមនឹងបានអីខ្លះគួរតែគេវ៉ាន់លេងហ្គេមអាចគោអាចគោមក